ដោយសារមានបងប្អូនគាត់ឆ្ងល់ថាហេតុអីក្រុមហ៊ុនលក់ឡានមួយទឹកលក់ថ្លៃជាងឡានថ្មី Toyota Yaris Cross ហើយប្រកាសតម្លៃ32,900តែមួយនេះប្រភេទដែលយើងមានគឺជាប្រភេទ hybrid មិនមែនជាប្រភេទសាំងទេដោយប្រភេទ hybrid មានលក្ខណៈខុសគ្នាចំនួន4ចំណុចពីប្រភេទសាំងទី1ម៉ាស៊ីន hybrid ជាមួយនឹងតែម HEV គឺជាប្រភេទ hybrid សន្សំចៃត្រឹមតែ3.9ទៅ4លីត្រសាំងទី2គឺកាមេរ៉ា360ដែលយើងអាចមើលមកជុំវិញឡានបានងាយស្រួលក្នុងការចូលចតទី3គឺដំបូលខាងលើនេះគឺជាដំបូលកញ្ចក់តែម្ដងស្រឡះល្អហើយផ្នែកខាងក្នុង speaker ប្រភេទ hybrid គឺប្រើ speaker Pioneer អញ្ចឹងប្រភេទនេះគឺព្រោះជាងប្រភេទសាំងហើយមួយគ្រឿងនេះគឺទឹកថ្នាំនៅស៊ីនមជ្ឈិមគីឡូតែ4800គីឡូម៉ែត្រទេបើថ្មីតម្លៃថ្មីប្រភេទ hybrid គឺ37,300ហើយមួយទឹកនេះត្រឹមតែ32,900អាចធ្វើការចរចាបានមានការធានាត្រឹមត្រូវពីក្រុមហ៊ុនបងប្អូនដែលត្រូវការដោះដូរស៊េរីក្រុមហ៊ុនទទួលដោះដូរគ្រប់ស៊េរីរំលោះបង់ត្រឹមតែ10%តែប៉ុណ្ណោះ។